គម្រោងយុទ្ធសាស្ត្រពិភពលោកចាត់ដំណាក់ថ្នាក់នេតរដ្ឋកម្ពុជាក្បែរបាតតារាងអ្នកវិភាគថាកម្ពុជានៅមិនទាន់មានអ្នកអាចដើរតួនាទីជាអ្នកផ្សះផ្សាជាតិក្រោយពីអតីតព្រះមហាក្សត្រខ្សោយទីវង្គតជាសង្គមស៊ីវិលស្នើឲ្យអាជ្ញាធរចាត់វិធានការម្ចាស់ស្ថានីយ៍និងដេប៉ូដែលបានលួចបន្លំប្រេងសហព័ន្ធខ្មែរកម្ពុជាក្រោមអំពាវនាវឲ្យអន្តរជាតិអន្តរាគមន៍ទៅវៀតណាមបោះលែងលោកថាច់រៀនជាបន្ទាន់រួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតចាក់ជាបន្តទៅទៀតនេះនាងខ្ញុំម៉ៃសុធានីសូមជូនព័ត៌មានទាំងនោះពឹកស្ដាប់ចូលនៅនាងជាទីមេត្រីអង្គការគម្រោងយុទ្ធសាស្ត្រពិភពលោកដែលមានមូលដ្ឋាននៅរដ្ឋធានី Washington ចាត់ចំណាត់ថ្នាក់នីតិរដ្ឋនៅកម្ពុជាទៀបនៅបាតតារាងគឺលេខរៀង138ក្នុងចំណោមប្រទេសចំនួន139ក្នុងអំឡុងពេលរាតត្បាតនៃជំងឺ COVID-19របាយការណ៍ស្ដីពីសន្ទុះនីតិរដ្ឋប្រចាំឆ្នាំ2021របស់អង្គការគម្រោងយុត្តិធម៌ពិភពលោកដែលបានចេញផ្សាយកាលពីថ្ងៃទី14ខែតុលាបង្ហាញថាក្នុងចំណោមប្រទេសទាំង139គឺមានប្រទេស3ដែលអនុវត្តនីតិរដ្ឋបានល្អជាងគេនៅឆ្នាំនេះគឺប្រទេសដាណឺម៉ាកជាប់លេខរៀងទី1បន្ទាប់មកប្រទេសណូវេសលេខរៀងទី2ហើយលេខរៀងទី3វិញគឺនៅប្រទេសហ្វាំងឡង់ចំណែកប្រទេសចំនួន3ដែលមានពិន្ទុទាបជាងគេបំផុតនៅបាតតារាងរួមមានប្រទេសវ៉េនីស៊ុយអេឡាមានលេខរៀង139ប្រទេសកម្ពុជាទទួលបានលេខរៀង138និងប្រទេសកុងហ្គោលេខ137ជាចំណែកប្រទេសមីយ៉ាន់ម៉ាឬភូមាវិញសម្បីតែមានសង្គ្រាមស៊ីវិលក្នុងស្រុកក៏ដោយក៏ចំណាត់ថ្នាក់នីតិរដ្ឋទទួលបានលេខ128គ្រាន់បើជានៅកម្ពុជាដែលតែងតែអះអាងថាជាប្រទេសមានសុខសន្តិភាពចាការផ្ដល់ចំណាត់ថ្នាក់នីតិរដ្ឋនេះគឺធ្វើឡើងតាមរយៈការសិក្សានិងការវាយតម្លៃដោយផ្អែកលើសូចនាករ8ចំណុចរួមមានដែនកំណត់អំណាចរដ្ឋាភិបាលការលុបបំបាត់អំពើពុករលួយរដ្ឋាភិបាលបើកទូលាយសិទ្ធិជាមូលដ្ឋានសម្ដាប់ធ្នាប់និងសន្តិសុខសង្គមការអនុវត្តបទបញ្ញត្តិយុត្តិធម៌ស៊ីវិលនិងយុត្តិធម៌ប្រមត្តនចាសសន្ទុះនីតិរដ្ឋរបស់អង្គការគម្រោងយុត្តិធម៌ពិភពលោកនេះគឺផ្អែកទៅលើទិន្នន័យប្រចាំឆ្នាំដោយការស្ទង់មតិថ្នាក់ជាតិលើក្រុមគ្រួសារជិត140,000គ្រួសារនិងអ្នកអនុវត្តច្បាប់ព្រមទាំងអ្នកជំនាញចំនួន4,200នាក់នៅជុំវិញពិភពលោកចាកការពីឆ្នាំ2020អង្គការនេះបានចាត់ចំណាត់ថ្នាក់នីតិរដ្ឋនៅកម្ពុជានៅលេខរៀងទី127ដែលជាចំណាត់ថ្នាក់ទាបជាងគេបំផុតក្នុងចំណោមប្រទេសចំនួន128លោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអសីស្រីផ្សាយចេញពីរដ្ឋធានី Washington ចាប់ពាក់ព័ន្ធរឿងរំលោភសិទ្ធិមនុស្សនិងការបំផ្លាញប្រជាធិបតេយ្យមន្ត្រីផ្នែកសិទ្ធិមនុស្សជាតិអន្តរជាតិអ្នកសារព័ត៌មាននិងអ្នកតស៊ូមតិមើលឃើញថាបើរដ្ឋាភិបាលកម្ពុជាមានឆន្ទៈនយោបាយពិតប្រាកដនោះគឺអ្វីៗនឹងអាចដោះស្រាយបានចាការលើកឡើងនេះធ្វើឡើងនៅបន្ទាប់នារីការពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំកម្ពុជាជំរុញរដ្ឋាភិបាលកម្ពុជាបើកលំហសេរីភាពជួបប្រជុំសម្ដែងមតិនិងលើកស្ទួយសេរីភាពវិស័យសារព័ត៌មានឡើងវិញចាសសេចក្តីរាយការណ៍ពីស្ដាប់អំពីរឿងនេះលោកដានៀងនឹងបានស្ដាប់នាពេលបន្តិចទៀតនេះចាសសូមអរគុណចាសលោកដានៀងជាទីមេត្រីថ្ងៃ15ខែតុលានេះគឺជាខួប9ឆ្នាំគត់នៃការយាងចូលទីវង្គតរបស់អតីតព្រះមហាក្សត្រព្រះបាទនរោត្តមសីហនុចាំមន្ត្រីបកប្រឆាំងនិងអ្នកវិភាគនយោបាយថាវិបត្តិនយោបាយនេះកាន់តែមានលក្ខណៈធ្ងន់ធ្ងរនិងអស់បន្លាយពេលរ៉ាំរ៉ៃដោយសារតែគ្មានអ្នកណាមានលទ្ធភាពជួយផ្សះផ្សាជាតិដូចជាអតីតព្រះមហាក្សត្របាននៅឡើយចាលោកទីនសាករាជការព័ត៌មាននេះកម្ពុជាបានជួបប្រទះវិបត្តិនយោបាយធ្ងន់ធ្ងរក្នុងរយៈពេល4ឆ្នាំមកនេះដែលមិនទាន់ឈានទៅរកការរួបរមជាតិឡើងវិញបានឡើយទេនេះគឺដោយសារតែមិនទាន់មានអិសរាជជនកំពូលរូបណាជួយសម្របសម្រួលឲ្យមានដំណោះស្រាយនយោបាយក្រោយពីអតីតព្រះមហាក្សត្រនរោត្តមសីហនុបានយាងចូលទីវង្គត
ប្រធានគណៈកម្មការរដ្ឋបាលគណៈបកសង្គ្រោះជាតិប្រចាំក្រុងបាងកកប្រទេសថៃលោកឃ្លៀងបន្លាយថ្លែងថាមូលហេតុដែលមានវិបត្តិនយោបាយចាក់ស្រេះកាន់តែខ្លាំងឡើងនឹងធ្វើឲ្យជាតិខ្មែរបែកបាក់ដូចសពថ្ងៃនេះគឺមកពីក្រុមមេដឹកនាំរបបលហ៊ុនសែនមិនបានគោរពនិងអនុវត្តតាមព្រះរាជបណ្ដាំរបស់អតីតព្រះមហាក្សត្រនោះទេព្រោះពួកគេមានមហិច្ឆតាចង់រក្សាអំណាចតាមបែបផ្ដាច់ការលើសពីនេះលោកមើលឃើញថាក្រោយពីព្រះអង្គសោយទីវង្គតទៅគឺរបបលហ៊ុនសែនបានបន្សាបឥទ្ធិពលស្ថាប័នព្រះមហាក្សត្រដែលធ្វើឲ្យព្រះរាជាបច្ចុប្បន្នពុំមានអំណាចពេញលេញក្នុងការសម្របសម្រួលចំនួននយោបាយអង្គម្ចាស់គង់នៅនឹងយើងឃើញថាព្រះអង្គមានបរិយអង្គការបីជើញអិសរាជជននយោបាយនឹងឲ្យមកជួបគ្នាជជែកគ្នាដើម្បីដោះស្រាយបញ្ហានយោបាយនឹងឃើញថាមានប្រសិទ្ធភាពមែនទែនហើយជាក្តីសង្ឃឹមជាក្តីរំពឹងជាមលុបដល់ត្រចៈរបស់ប្រជារាស្ត្ររបស់ព្រះអង្គតែក្រោយមកនេះយើងឃើញថាបើទោះបីជាមានព្រះអង្គដែលតំណាងឲ្យព្រះអង្គម្ចាស់ក៏ដោយក៏យើងឃើញតែដូចជាមិនមានអ្វីមួយសម្រាប់ដែលជាពន្លឺធ្វើឲ្យនយោបាយអាចងាកមកសាមគ្គីភាពគ្នាដើម្បីដោះស្រាយបញ្ហាជាតិបាននេះយើងឃើញថាដូចជាបញ្ហានយោបាយបញ្ហាចំនួនរបស់នយោបាយនឹងកាន់តែធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅព្រះបាទសម្តេចព្រះនរោត្តមសីហនុបានសោយទីវង្គតកាលពីថ្ងៃទី15តុលាឆ្នាំ2012នៅទីក្រុងប៉េកាំងប្រទេសចិនក្នុងព្រះជន្មាយុ89ព្រះវស្សាកាលនៅមានព្រះជន្មព្រះអង្គត្រូវបានទទួលស្គាល់ថាជាព្រះមហាក្សត្រដ៏ឆ្នើមដែលមានស្នាព្រះហស្តជាច្រើនជាពិសេសការនាំយកឯករាជ្យពីប្រទេសបារាំងការអភិវឌ្ឍប្រទេសជាតិការផ្សះផ្សាជាតិនិងការបង្រួបបង្រួមជាតិជាពិសេសការសម្របសម្រួលឲ្យមានដំណោះស្រាយបញ្ហានយោបាយជាច្រើនលើកក្នុងខួប9ឆ្នាំនៃការចូលទីវង្គតរបស់ព្រះអង្គក្រុមមេដឹកនាំរបបលហ៊ុនសែនមួយចំនួននិងមន្ត្រីរាជការតាមក្រសួងនានាបាននាំគ្នាទៅថ្វាយកម្រងផ្កានិងគោរពព្រះវិញ្ញាណក្ខន្ធព្រះបរមរតនកោដ្ឋនរោត្តមសីហនុនៅក្នុងទីតម្កល់រូបសំណាករបស់ព្រះអង្គនៅសួនច្បារក្បែរវិមានអាយក្រេតក្នុងពិធីប្រារព្ធខួបនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនបានបង្ហាញវត្តមានដាក់កម្រងផ្កានោះទេប៉ុន្តែលោកបានបង្ហោះសារយ៉ាងខ្លីនៅលើទំព័រ Facebook ដោយរាល់ឆ្នាំថានៅថ្ងៃនេះប្រជារាស្ត្រទូទាំងប្រទេសព្រមទាំងមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធគ្រប់ជាន់ថ្នាក់សូមសម្ដែងនូវការគោរពដឹងគុណដល់ខ្ពង់ខ្ពស់បំផុតថ្វាយចំពោះព្រះបរមរតនកោដ្ឋដល់ព្រះអង្គបានលះបង់និងបូជាព្រះកាយពលដ៏ធំធេងបំផុតចំពោះជាតិមាតុភូមិកម្ពុជាទោះជាណាលោកហ៊ុនសែនមិនបានបង្ហាញពីការប្តេជ្ញាចិត្តក្នុងការអនុវត្តនិងគោរពតាមព្រះរាជបណ្ដាំរបស់ព្រះអង្គដែលចង់ឲ្យខ្មែរមានសាមគ្គីជាតិនិងអាចក្រេតជាតិពេញលេញនោះទេខណៈកម្ពុជាកំពុងតែមានវិបត្តិនយោបាយចាក់ស្រេះកាន់តែខ្លាំងឡើងនារយៈពេលចុងក្រោយនេះអ្នកខ្លោមើលរិះគន់លោកហ៊ុនសែនថាក្រៅពីមិនគោរពតាមព្រះរាជបណ្ដាំរបស់អតីតព្រះមហាក្សត្រហើយរបបលហ៊ុនសែនកំពុងតែធ្វើឲ្យប្រទេសកម្ពុជាបែកបាក់ជាតិនិងបាត់បង់ឯករាជ្យជាតិដោយសារតែលំអៀងខ្លាំងទៅរកប្រទេសកុម្មុយនីសជាពិសេសគឺប្រទេសចិន។និព្វិភាកនយោបាយដែលកំពុងតែភៀសខ្លួននៅក្នុងប្រទេសហ្វាំងឡង់លោកកឹមសុខមានប្រសាសន៍ថារូបភាពដែលក្រុមមេដឹកនាំរបបលហ៊ុនសែនដាក់កម្រងផ្កានិងបង្ហោះសារពីការគោរពព្រះវិញ្ញាណក្ខន្ធព្រះបរមរតនកោដ្ឋគឺគ្រាន់តែជានយោបាយប្រជាភិថុតដែលមិនមានតម្លៃចំពោះជាតិនិងចំពោះត្រង់ផ្ទាល់ឡើយ។លោកបន្តថាព្រះរាជបំណងសំខាន់ដែលព្រះអង្គចង់បានកាលពីនៅមានប្រជជនគឺចង់ឲ្យកម្ពុជាមានឯករាជ្យជាតិអធិបតេយ្យជាតិពេញលេញនិងមានសាមគ្គីជាតិពិតប្រាកដស្របតាមស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដូច្នេះអ្នកនយោបាយជាពិសេសរបបលហ៊ុនសែនគួរតែគោរពនិងអនុវត្តតាមព្រះរាជបណ្ដាំរបស់អតីតព្រះមហាក្សត្រនរោត្តមសីហនុពួកគេគោរពពិតប្រាកដមែនពួកគេត្រូវគោរពកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1993ដែលប្រកាសណាលោកសព្វប្រតិខ្លាំងណាស់គោរពនៅស្មារតីរដ្ឋធម្មនុញ្ញផ្សះផ្សាជាតិឆ្នាំ1993ដែលប្រកាសណាលោកខតខំក្នុងការយាងយកភៀកទីខ្មែរកុំឲ្យឆ្លោះគ្នាបែកខ្ញែកកាន់តែខ្លាំងប្រកាសណាលោកសព្វប្រហាស្ដីក្នុងការឃើញប្រជាពលរដ្ឋខ្លាយទៅជាម្ចាស់ពិតប្រាកដនៃប្រទេសកម្ពុជាប្រកាសណាលោកចង់ឃើញប្រជាពលរដ្ឋខ្មែរបានផលប្រយោជន៍ពីការអភិវឌ្ឍរបស់ប្រទេសជាតិដោយសមត្ថភាពហើយមានការចូលរួមពីសហគមន៍អន្តរជាតិដែលបានសន្យាតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដើម្បីជួយស្ដារប្រទេសកម្ពុជាឡើងវិញវិបត្តិនយោបាយនៅកម្ពុជាបានកើតមានឡើងចាប់តាំងពីរបបលហ៊ុនសែនបានរំលាយគណៈបកសង្គ្រោះជាតិកាលពីចុងឆ្នាំ2017ហើយដកហូតយកអាសនៈស្របច្បាប់របស់គណៈបកនេះទាំងនៅថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិយកមកចែកគ្នាកាន់កាប់ក្រោយមកទៀតរបបនេះបានរៀបចំការបោះឆ្នោតតាមបែបបង្ក្រប់កិច្ចនៅឆ្នាំ2018
ហើយប្រមូលយកអាសនៈសភាទាំងអស់មកគ្រប់គ្រងតែម្នាក់ឯងដែលធ្វើឲ្យកម្ពុជាក្លាយជាប្រទេសឯកបកប្រឆាំងពីរដ្ឋធម្មនុញ្ញមន្ត្រីបកប្រឆាំងនៅនេះវិភាគយល់ថាស្ថានភាពសពថ្ងៃនេះមានតែសហគមន៍អន្តរជាតិនិងកម្លាំងប្រជាពលរដ្ឋខ្មែរតែប៉ុណ្ណោះទើបអាចជំរុញឲ្យរបបលហ៊ុនសែនបន្តអេរយាប័តវិលជុលតកចរចាដោះស្រាយចំនួននយោបាយឡើងវិញដើម្បីផលប្រយោជន៍ប្រទេសជាតិនិងប្រជាពលរដ្ឋខ្ញុំទីនសាការីយ៉ាស៊ីសេរីប្រធានីវ៉ាស៊ីនតោនចាលោកនាងជាទីមេត្រីគណៈបកកណ្ដាលអំណាចចោតប្រកាន់គណៈបកនយោបាយមួយក្នុងចំណោមគណៈបកនយោបាយទាំង6របស់អតីតមន្ត្រីបកប្រឆាំងថាបានយកលុយពីលោកសំរងស៊ីធ្វើសកម្មភាពនយោបាយចារអ្នកវិភាគយល់ថាការចោតប្រកាន់នេះគឺជាការបង្ហាញឲ្យឃើញថាបកកណ្ដាលអំណាចនៅតែបារម្ភពីប្រជាប្រិយភាពរបស់លោកសំរងស៊ីមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាថាលោកសំណាងស៊ីបានឲ្យមនុស្សចំណិតរបស់ខ្លួនមកបង្កើតគណៈបកនយោបាយអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានថាលោកសំណាងស៊ីផ្ញើលុយជាង200,000 ដុល្លារដែលបានមកពីការលក់នាឡិការបស់លោកមកឲ្យគណៈបកនោះធ្វើសកម្មភាពនៅក្នុងប្រទេសទោះយ៉ាងណាលោកមិនបានបញ្ជាក់ថាជាគណៈបកមួយណានោះទេអូយើងក៏ទូលព័ត៌មានថាគេយកមកផ្ដល់ឲ្យគណៈបកនៅក្នុងស្រុកតែមិនដឹងគណៈបកណាតែខ្ញុំយល់ថាក្រុមប្រតិកម្មក្រៅច្បាប់ហ្នឹងក៏ខ្ញុំពិចេះដែរណាឲ្យលុយមកគេមិនថាឲ្យខ្ញុំយកលុយសំរងស៊ីមកឲ្យទេគេដាក់បង្វែរទៅកន្លែងណាកន្លែងណាផ្សេងតែអាចចូលបានលោកសុកអេសានលើកឡើងទៀតថាគណៈបកនេះមានភាពឆ្លាតវៃក្នុងការប្រើប្រាស់ថវិកានោះដែលបានទទួលពីលោកសំរងស៊ីប៉ុន្តែលោកថាការស្រាវជ្រាវបែបណានោះគឺជាការងាររបស់ស្ថាប័នពាក់ព័ន្ធវិទ្យុអេស៊ីស្រីមិនទាន់អាចសុំការបញ្ជាក់ពីការស៊ើបអង្កេតពីអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្របាននៅឡើយទេនៅថ្ងៃទី15ខែតុលាវិទ្យុអេស៊ីស្រីក៏មិនអាចសុំប្រតិកម្មពីអនុប្រធានគណៈបក្សសង្គ្រោះជាតិលោកអេងឆៃអៀងនិងអ្នកត្រីមួសុខហួរបាននៅឡើយដែរការចោទប្រកាន់របស់មន្ត្រីគណៈបក្សកាន់អំណាចបែបនេះគណៈច្បាប់ស្ដីពីគណៈបណ្ឌនយោបាយបានហាមឃាត់មិនឲ្យគណៈបណ្ឌនយោបាយណាមួយយកលុយពីបរទេសឬក៏ទណ្ឌិតនោះទេច្បាប់ស្ដីពីគណៈបណ្ឌនយោបាយថ្មីចែងថាគណៈបណ្ឌនយោបាយទាំងឡាយណាដែលមានជាប់តាក់ទងនឹងទណ្ឌិតនឹងត្រូវរំលាយចោលជំវិញការចាប់ប្រកាន់របស់លោកសុកអេសានបែបនេះស្ថាបនិកគណៈបកបេដុងជាតិលោកសៀមភ្លុកដែលគណៈបកនេះមិនទាន់ត្រូវបានក្រសួងមហាផ្ទៃទទួលស្គាល់ជាផ្លូវការនៅឡើយនោះបានឲ្យវិទ្យុអស៊ីសេរីដឹងថាគណៈបករបស់លោកមិនជាប់ពាក់ព័ន្ធនឹងលោកសំរងស៊ីនោះឡើយលោកយល់ថាការចោទប្រកាន់បែបនេះគឺជាការលាបពណ៌ឲ្យលោកក៏មិនចាប់អារម្មណ៍និងព្រួយបារម្ភនោះដែរលោកបន្តទៀតថាពេលមានគណៈបកនយោបាយឬក៏អ្នកនយោបាយណាមួយចេញមកប្រកួតប្រជែងពិតប្រាកដគណៈបកកាន់អំណាចតែងតែចេញប្រតិកម្មរកលេសរំខាននិងដាក់បន្ទុកលើគូបដិបកដែលនេះគឺជារឿងធម្មតាស្តីងគ្លីនលីដែរស្ថាបនិកគណៈបកកម្ពុជានិយមលោកអុកអ៊ីដែលជាអតីតមន្ត្រីគណៈបកសង្គ្រោះជាតិបានប្រាប់ថាគណៈបករបស់លោកគ្មានតំណាក់តំណងជាមួយលោកសំរងស៊ីឬក៏ក្រុមរបស់លោកនោះឡើយនឹងហើយបើតកតងជាមួយនឹងពាក្យចោតប្រកាន់ហ្នឹងខាងយើងអត់មានទេព្រោះយើងអត់មានតំណាក់តំណងជាមួយខាងអ្នកខាងក្រៅស្រុកអីទេរីឯប្រធានគណៈបច្ឆន្ទៈខ្មែរលោកគង់មនិកាថាលោកមិនចាប់អារម្មណ៍ចំពោះការចោទប្រកាន់របស់លោកសុកអេសាននោះទេលោកអះអាងថាគណៈបករបស់លោកកើតចេញពីក្រុមយុវជនដែលជាអ្នកបន្តវេនហើយក៏គ្មានតំណាក់តំណងនឹងក្រុមលោកសំរងស៊ីនោះដែរគណៈបច្ឆន្ទៈខ្មែរគឺជាគោលនយោបាយថ្មីតែចម្លែកហើយយើងមិនខ្វល់ថាអ្នកណានិយាយយ៉ាងណាទេគឺថាណាយើងមិនមានខ្នងបង្អែកពីគណៈបកណាមួយឡើយបាទអ្នកវិភាគនយោបាយថាគណៈបកកាន់អំណាចបន្តព្រួយបារម្ភពីប្រជាប្រិយភាពរបស់លោកសំរងស៊ីនិងគណៈបកសង្គ្រោះជាតិចាបណ្ឌិតសេងតរីយកឃើញថាការចោទប្រកាន់របស់លោកសុកអេសាននៅពេលនេះគឺជាការបង្ហាញឲ្យឃើញថាគណៈបកកាន់អំណាចមិនត្រឹមទប់ស្កាត់មិនឲ្យមេដឹកនាំគណៈបកសង្គ្រោះជាតិចូលរួមប្រកួតប្រជែងក្នុងឆាកនយោបាយប៉ុណ្ណោះទេសូម្បីតែគណៈបកនយោបាយដែលកើតចេញពីគណៈបកនេះក៏ត្រូវគណៈបកប្រជាជនកម្ពុជាបង្អាក់មិនឲ្យកើតចេញរួចដែរគណៈបកកាន់អំណាចនៅតែបារម្ភអំពីឥទ្ធិពលនយោបាយរបស់គណៈបក្សសង្គ្រោះជាតិជាពិសេសផ្នែកខាងអេដមសំរងស៊ីអំពីតួនាទីនៅក្នុងការចូលរួមការបោះឆ្នោតហើយអាចតាក់ទាញ
ការគ្រប់គ្រងខ្លាំងពីបណ្ដាក្រមប្រជាពលរដ្ឋដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិហើយនិងពលរដ្ឋដែលរងគ្រោះដោយអំពើអយុត្តិធម៌និងវិសមភាពសង្គមផ្សេងៗបាទអ្នកវិភាគយកឃើញថាលោកសំរងស៊ីនៅតែមានឥទ្ធិពលនយោបាយដែលអាចធ្វើឲ្យគណៈបកថ្មីនៃអតីតមន្ត្រីបកប្រឆាំងទទួលបានការគ្រប់គ្រងពីប្រជាពលរដ្ឋឬក៏សកម្មជនបកបើសិនបើគណៈបកនោះមានការគ្រប់គ្រងក្នុងទម្រង់ណាមួយពីលោកសំរងស៊ីចាលោកនាងជាទីមេត្រីវិទ្យុអស៊ីស្រីផ្សាយតាមរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅចាប់ពេលព្រឹកគឺចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះគឺតាមរយៈរលកធាតុអាកាសខ្លី9940 kHz ស្មើនឹងកម្ពស់30ម៉ែត្រចាសម្រាប់ពេលយប់វិញចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះគឺតាមរយៈរលកធាតុអាកាសខ្លី9960 kHz ស្មើនឹងកម្ពស់30ម៉ែត្រហើយនឹង11240 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាសសូមអរគុណចាសលោកអ្នកស្ដាប់ទីមេត្រីមន្ត្រីសង្គមស៊ីវិលនិងប្រជាពលរដ្ឋទទួលអាជ្ញាធរមានសមត្ថកិច្ចចាត់វិធានការមួយម៉ាត់ចំពោះម្ចាស់ស្ថានីយ៍និងដេប៉ូខ្លះដែលបានលួចបន្លំចំណោះប្រេងដោយសារតែបញ្ហានេះធ្វើឲ្យខាតបង់ដល់អ្នកប្រើប្រាស់និងសេដ្ឋកិច្ចជាតិរាប់រយលានដុល្លារក្នុងមួយឆ្នាំមួយឆ្នាំចាកការអំពាវនាវនេះធ្វើឡើងនៅបន្ទាប់ពីអង្គភាពជំនាញនៃក្រសួងពាណិជ្ជកម្មបានរកឃើញថាម្ចាស់ស្ថានីយ៍ឬដេប៉ូប្រេងឥន្ធនៈមួយចំនួនប្រកបរបបមិនថ្មត្រង់និងមិនអនុលោមតាមច្បាប់ស្ដីពីកិច្ចការពារអ្នកប្រើប្រាស់ចាប់ពីរដ្ឋធានី Washington អ្នកស្រីខែសនងរាយការណ៍ព័ត៌មាននេះមន្ត្រីអង្គការសង្គមស៊ីវិលលើកឡើងថាការកើនឡើងនៃចំនួនស្ថានីយ៍ឬដេប៉ូប្រេងដែលអនុវត្តខុសច្បាប់និងប៉ះពាល់ធ្ងន់ធ្ងរដល់ស្ថានភាពសេដ្ឋកិច្ចសង្គមនិងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋអំឡុងពេលរីករាលដាលនៃជំងឺ COVID-19 ប្រធានអង្គការដំឡាភិបកម្ពុជាលោកប៉ាច់ពិសីលើកឡើងថាបច្ចុប្បន្ននានាការកេងបន្លំបរិមាណនិងគុណភាពប្រេងនៅតាមស្ថានីយ៍ឬដេប៉ូប្រេងឥន្ធនៈមួយចំនួនបានប៉ះពាល់ដល់បរិយាកាសប្រកួតប្រជែងអាជីវកម្មនិងជីវភាពពលរដ្ឋធ្ងន់ធ្ងរលោកសង្កេតឃើញថាពលរដ្ឋត្រូវចំណាយប្រាក់ច្រើនលើផលិតផលនេះប៉ុន្តែពួកគាត់ទទួលបានគុណភាពនិងបរិមាណតិចលោកថាការបន្លំបរិមាណនិងគុណភាពប្រេងឥន្ធនៈនេះធ្វើឲ្យខាតបង់ថវិកាពលរដ្ឋនិងជាតិរាប់រយលានដុល្លារក្នុងមួយឆ្នាំមួយឆ្នាំលោកទទូចឲ្យអាជ្ញាធរពង្រឹងការអនុវត្តច្បាប់ឲ្យម៉ឺងម៉ាត់និងស្មើភាពគ្នាហើយដាក់ទោសទណ្ឌចំពោះអ្នកប្រព្រឹត្តខុសដោយគ្មានការរើសអើងមន្ត្រីសង្គមស៊ីវិលរូបនេះលើកទឹកចិត្តឲ្យពលរដ្ឋត្រូវហ៊ានរាយការណ៍ឬប្តឹងទៅអាជ្ញាធរពាក់ព័ន្ធជុំវិញរឿងនេះដើម្បីទាមទារភាពត្រឹមត្រូវព្រមទាំងធានានូវបរិយាកាសធុរកិច្ចនិងជំរុញឲ្យដំណើរការអាជីវកម្មស្អាតស្អំជំរុញប្រសិទ្ធភាពរឿងហ្នឹងមិនពិបាកទេគឺយើងអនុវត្តគោលការណ៍គតិយុត្តហើយជំរុញការអនុលោមហ្នឹងឲ្យស្មើភាពគ្នាហើយបើយើងធ្វើដោយមិនស្មើភាពគ្នាហើយមានការរើសអើងមានន័យថាយើងធ្វើទៅហើយយើងចាប់បានហើយយើងដាក់ទោសអ្នកហ្នឹងក៏ប៉ុន្តែអ្នកផ្សេងរួចខ្លួនឧទាហរណ៍អញ្ចឹងគឺបង្កើតបរិយាកាសមួយអត់ស្មើគ្នាទៀតអញ្ចឹងទៅគេអត់ខ្លាចទេព្រោះគេអាចប្រើប្រាស់គីផ្សេងផ្សេងនៅក្នុងការដោះស្រាយបញ្ហាហ្នឹងអញ្ចឹងធ្វើឲ្យច្បាប់យើងខ្សោយហើយអ្នកអនុវត្តច្បាប់ឬកិច្ចការអត់ទៅមុខទេបាទហើយរឿងហ្នឹងនឹងកើតម្ដងហើយម្ដងទៀតអ្នករត់ឡានឈ្នួលម្នាក់លោកម៉ៅឆនត្អូញត្អែថាពលរដ្ឋដែលប្រកបមុខរបរដោយលោកកំពុងរងផលប៉ះពាល់ដោយសារតម្លៃប្រេងសាំងនៅលើទីផ្សារហក់ឡើងថ្លៃហើយលើសពីនេះម្ចាស់ស្ថានីយ៍ឬដេប៉ូប្រេងមួយចំនួនបែរជាលួចបន្លំគុណភាពនិងចំណោះប្រេងសាំងបន្ថែមទៀតលោកសង្ស័យថាបញ្ហានេះអាចកើតឡើងដោយសារតែអំពើពុករលួយលោកស្នើដល់ម្ចាស់អាជីវកម្មត្រូវប្រកបមុខរបរដោយស្មោះត្រង់ហើយត្រូវលក់ប្រេងដែលមានគុណភាពនិងគ្រប់ចំណោះដល់អតិថិជនរបស់ខ្លួនថ្មីថ្មីដូចខ្ញុំទៅខេត្តព្រៃវែងខ្ញុំចាក់ការ៉ាស់មួយនោះ30លីត្រខ្ញុំចាក់បានតែមិនដល់25លីត្រផងអានេះវាជារឿងមួយដែលតែខ្ញុំគិតថាមិនគួរណាបណ្ដោយឲ្យអ្នកប្រកបអាជីវកម្មទាំងអស់នឹងធ្វើរបៀបនឹងតទៅទៀតទេបាទហើយគួរតែយកច្បាប់ទៅអនុវត្តឲ្យបានទលំទលាយហើយគួរឲ្យស្មើមុខស្មើមាត់គ្នាបាទមិនមែនថាអូខ្សែអ្នកនេះអត់ហ៊ានខ្សែអ្នកនោះអត់ហ៊ានអត់ចឹងទេគឺធ្វើសុំឲ្យយកច្បាប់ទៅអនុវត្តទាំងអស់គ្នាទៅបាទការលើកឡើងរបស់មន្ត្រីសង្គមស៊ីវិលនិងពលរដ្ឋបែបនេះគឺស្របពេលដែលអង្គភាពជំនាញនៃក្រសួងពាណិជ្ជកម្មកំពុងចុះពិនិត្យករណីខ្លែងបន្លំបរិមាណនិងគុណភាពនៅតាមស្ថានីយ៍និងដេប៉ូប្រេងឥន្ធនៈជាច្រើនកន្លែងទូទាំងប្រទេសហើយម្ចាស់ស្ថានីយ៍មួយចំនួនត្រូវបានចាប់ខ្លួនបញ្ជូនទៅតុលាការ
អគ្គនាយកដ្ឋានការពារអ្នកប្រើប្រាស់កិច្ចការប្រកួតប្រជែងនិងបង្ក្រាបការក្លែងបន្លំបានបង្ហោះនៅលើទំព័រ Facebook របស់ខ្លួនកាលពីថ្ងៃទី14ខែតុលាថាមន្ត្រីជំនាញនៃអគ្គនាយកដ្ឋាននេះប្រចាំខេត្តបាត់ដំបងខេត្តសៀមរាបកំពង់ចាមនិងខេត្តកំពង់ស្ពឺបានរកឃើញស្ថានីយ៍ឬដេប៉ូប្រេងឥន្ធនៈចំនួន9កន្លែងបន្ថែមទៀតដែលប្រកបរបរមិនស្មោះត្រង់និងមិនអនុលោមតាមច្បាប់ក្នុងចំណោម19ស្ថានីយ៍ឬដេប៉ូប្រេងអង្គភាពដដែលស្នើឲ្យស្ថានីយ៍ឬដេប៉ូប្រេងដែលបានប្រកបអាជីវកម្មកេងប្រវ័ញ្ចអ្នកប្រើប្រាស់ត្រូវធ្វើការពិន័យតាមបញ្ញត្តិច្បាប់និងត្រូវកែតម្រូវទៅរកភាពត្រឹមត្រូវឡើងវិញជាដើមអគ្គនាយកដ្ឋានការពារអ្នកប្រើប្រាស់កិច្ចការប្រកួតប្រជែងនិងបង្ក្រាបការខ្លាញ់បន្លំលោកផានអូនប្រាប់វិទ្យុអាស៊ីសេរីបន្ថែមដល់ខ្លីថាគោលបំណងដែលអង្គភាពលោកចោះពិនិត្យករណីនេះគឺជាការអនុវត្តច្បាប់ដើម្បីកែសម្រួលការប្រកបមុខរបរឬធុរកិច្ចណាមួយដែលមិនសុចរិតនិងការពៀផលប្រយោជន៍សេដ្ឋកិច្ចជូនអ្នកប្រើប្រាស់ទោះជាយ៉ាងណានាយកប្រតិបត្តិសម្ព័ន្ធគណៈនៃភាពសង្គមកម្ពុជាលោកសនជ័យយល់ថាសកម្មភាពដែលអាជ្ញាធរចោះត្រួតពិនិត្យមាត្រដ្ឋានឬចំណោះសាំងនៅតាមស្ថានីយ៍ឬដេប៉ូប្រេងឥន្ធនៈជាបន្តបន្ទាប់នេះដោយសារតែតម្លៃប្រេងសាំងនៅលើទីផ្សារឡើងថ្លៃហើយការប្រកួតប្រជែងអាជីវកម្មកាន់តែខ្លាំងដែលធ្វើឲ្យអ្នកប្រើប្រាស់មានមន្ទិលជុំវិញសុចរិតភាពលោកបន្តថាការប្រកបរបរមិនស្មោះត្រង់នឹងមិនអនុលោមតាមច្បាប់ពីសំណាក់ម្ចាស់ស្ថានីយ៍លក់ប្រេងឥន្ធនៈមួយចំនួននេះកើតឡើងជាប្រព័ន្ធដែលប៉ះពាល់ធ្ងន់ធ្ងរដល់សង្គមការដោះស្រាយបញ្ហាគ្រប់លីតឬក៏បរិមាណការលក់ប្រេងឥន្ធនៈនៅប្រទេសកម្ពុជាការអន្តរាគមន៍របស់អាជ្ញាធររដ្ឋនៅក្នុងការធ្វើឲ្យមានភាពស្មើគ្នានៃកាតព្វកិច្ចពន្ធក៏ជាហេតុផលមួយបើវាខ្លាយទៅជាប្រធានបទនៃនីតិរដ្ឋនៅក្នុងវិស័យប្រេងឥន្ធនៈនេះក៏អាចនឹងធ្វើឲ្យការប្រកួតប្រជែងមួយដែលស្មើភាពហើយក៏វាអាចនឹងមកដល់គេហៅថាការអនុវត្តនៅសេចក្តីរដ្ឋភាពនៅក្នុងការផ្គត់ផ្គង់ឬក៏អាជីវកម្មប្រេងឥន្ធនៈនឹងដែរមន្ត្រីសង្គមស៊ីវិលទទូចឲ្យអាជ្ញាធរមានសមត្ថកិច្ចពង្រឹងការអនុវត្តច្បាប់និងបង្កើនសកម្មភាពចុះស៊ើបអង្កេតនៅតាមស្ថានីយ៍ឬដេប៉ូប្រេងដោយអនុលោមតាមច្បាប់ស្ដីពីកិច្ចការពារអ្នកប្រើប្រាស់ទន្ទឹមនឹងគ្នានេះមន្ត្រីពាក់ព័ន្ធត្រូវធ្វើការណែនាំដល់ម្ចាស់អាជីវកម្មលើស្មារតីស្មោះត្រង់សុចរិតភាពនិងការទទួលខុសត្រូវចំពោះអ្នកប្រើប្រាស់ដើម្បីធានានូវស្ថិរភាពអាជីវកម្មលើគោលការណ៍ប្រកួតប្រជែងដោយស្មើភាពនិងផ្ដល់ទំនុកចិត្តដល់អតិថិជនផងចា៎នាងខ្ញុំខែសុណងវត្ថុអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonចា៎លោកនាងជាទីមេត្រីដែលឡាយតាក់ទងនឹងបញ្ហាចំនួនដីធ្លីវិញអញ្ញាធខេតកោះកុងស្នើឲ្យប្រជាពលរដ្ឋដែលមានចំនួនដីធ្លីជាមួយក្រុមហ៊ុនចិន Union Development Group ដែលនៅមិនទាន់មកធ្វើកិច្ចសន្យាទទួលយកគោលនយោបាយពីរដ្ឋាភិបាលត្រូវប្រញាប់មកជួបអញ្ញាធដើម្បីចាប់ដីលោក្នុងរយៈពេលមួយសប្តាហ៍ទៀតជាប្រដ្ឋចាត់ទុកថាគោលនយោបាយនេះគឺជាការសម្រេចដាក់ឯកតោភិគីនិងចាប់បង្ខំឲ្យប្រជាពលរដ្ឋទទួលយកសំណងដោយគ្មានតម្លាភាពចាននេះគឺជាសកម្មភាពពិស្ដាររបស់លោកលេងម៉ាលីជុំវិញបញ្ហានេះពីរដ្ឋធានី Washington អញ្ញាធរខេត្តកោះកុងទុកពេលមួយសប្ដាហ៍ចាប់ពីថ្ងៃទី15ដល់ថ្ងៃទី22តុលាជូនប្រជាពលរដ្ឋ3ក្រុមដែលមិនទទួលបានដំណោះស្រាយពីរដ្ឋាភិបាលឲ្យរស់រានចុះឈ្មោះធ្វើកិច្ចសន្យាចាប់ដីលោនៅទីតាំងថ្មីក្នុងឃុំភ្នីមាសនិងឃុំព្រៃខ្សាច់ដើម្បីបញ្ចប់វិវាទដីធ្លីជាមួយក្រុមហ៊ុន Union ក្នុងសេចក្តីជូនដំណឹងចុះថ្ងៃទី15តុលារដ្ឋបាលខេត្តកោះកុងបញ្ជាក់ថាប្រសិនបើប្រជាពលរដ្ឋខកខានមិនមកទទួលយកដំណោះស្រាយនេះតាមពេលកំណត់ដោយអាជ្ញាធរដោះស្រាយទំនាស់ដីធ្លីទេនោះចាត់ទុកថាពលរដ្ឋបោះបង់សិទ្ធិទទួលយកគោលនយោបាយដោះស្រាយបញ្ហាដីធ្លីពីរដ្ឋាភិបាលហើយអាជ្ញាធរមិនទទួលខុសត្រូវរាល់ការបាត់បង់ផលប្រយោជន៍របស់ប្រជាពលរដ្ឋឡើយរដ្ឋាភិបាលសម្រាប់បែងចែកពលរដ្ឋជាង 1,300 គ្រួសារចេញជា3ក្រុមគឺពលរដ្ឋក្រុមទី1ដែលរស់នៅក្នុងទីតាំងវិនិយោគក្រុមហ៊ុនមានចំនួន247គ្រួសារទទួលបានដីផ្ទះទំហំកន្លះហិកតាដីចម្ការ3ហិកតានិងថវិកា9,000ដុល្លារក្នុងមួយគ្រួសារចំពោះពលរដ្ឋក្រុមទី2ដែលទីតាំងដីពួកគាត់ខុសភូមិនិងឃុំមានចំនួន255គ្រួសារទទួលបានដីចម្ការទំហំ2ហិកតាក្នុងមួយគ្រួសាររាយពលរដ្ឋក្រុមទី3ដែលស្នើសុំគោលនយោបាយបន្ថែមមាន831គ្រួសារទៀតគឺទទួលបានដីចម្ការទំហំ1ហិកតាក្នុងមួយគ្រួសារចំណែកពលរដ្ឋស្នើសុំដីសម្បទានសង្គមគិច្ចអាជ្ញាធរខេត្តកោះកុងអះអាងថារដ្ឋាភិបាលនឹងដោះស្រាយតាមក្រោយគិតមកដល់ពេលនេះ
មានពលរដ្ឋចំនួន177គ្រួសារក្នុងចំណោម255គ្រួសារស្ថិតក្នុងក្រុមទី2បានចាប់ឆ្នោតយកដីឡូរួចហើយហើយប្រជាពលរដ្ឋក្រុមទី3មានចំនួន327គ្រួសារក្នុងចំណោម360គ្រួសារក៏បានចាប់ឆ្នោតទទួលយកដីឡូហើយដែរទោះបីជាមានប្រជាពលរដ្ឋមួយចំនួនព្រមទទួលយកគោលនយោបាយនេះក្តីក៏មានពលរដ្ឋមួយចំនួនទៀតមិនព្រមទទួលយកដំណោះស្រាយនេះដែរពួកគាត់យល់ថាគោលនយោបាយនេះធ្វើឡើងដោយមិនបានពិនិត្យមើលទំហំដីពិតប្រាកដដែលប្រជាពលរដ្ឋខាតបង់ទៅក្រុមហ៊ុនតែអាជ្ញាធរបែរជាចាប់បង្ខំឲ្យពលរដ្ឋទទួលយកដំណោះស្រាយដូចគ្នាទៅវិញតំណាងពលរដ្ឋនៅឃុំព្រែកខ្សាច់ក្នុងស្រុកគិរីសាគរខេត្តកោះកុងលោកស្រីព្រៀបរដ្ឋាដែលមានឈ្មោះក្នុងពលរដ្ឋក្រុមទី1ថ្លែងថាគោលនយោបាយរបស់រដ្ឋាភិបាលនេះមានភាពមិនប្រក្រតីជាច្រើនលោកស្រីឲ្យដឹងថាពលរដ្ឋខ្លះមានដីធ្លីជាច្រើនហិកតាក្នុងគម្រោងក្រុមហ៊ុនបែរជាពុំមានឈ្មោះក្នុងបញ្ជីទទួលបានគោលនយោបាយខណៈពលរដ្ឋខ្លះទៀតដែលគ្មានដីចំការសោះបែរជាទទួលបានដំណោះស្រាយពីរដ្ឋហើយពលរដ្ឋមួយចំនួនទៀតដែលធ្លាប់ទទួលសំណងម្ដងរួចហើយក៏ទទួលបានគោលនយោបាយនេះម្ដងទៀតលោកស្រីបន្តថាការផ្ដល់គោលនយោបាយដោយឯកតោភាគីពីខាងអាជ្ញាធរដោយកំណត់ពេលជាក់លាក់បែបនេះគឺជាដំណោះស្រាយមួយដែលមិនអាចទទួលយកបានទេព្រោះថានេះជាការចាប់បង្ខំឲ្យពលរដ្ឋដែលមានដីធ្លីច្រើនហិកតាឲ្យទទួលយកសំណងដោយគ្មានតម្លាភាពតំណាងពលរដ្ឋរូបនេះស្នើរដ្ឋាភិបាលកាត់ឈើដីធ្លីចេញពីគម្រោងក្រុមហ៊ុនប្រគល់ឲ្យប្រជាពលរដ្ឋប្រសើរជាងការផ្ដល់គោលនយោបាយដោយគ្មានតម្លាភាពនឹងគ្មានយុត្តិធម៌បែបនេះក្នុងការដោះស្រាយនោះសូមឲ្យវាមានឆន្ទៈក្នុងការដោះស្រាយទឹកប្រកបកុំឆន្ទៈខ្លាំងខ្លាយឲ្យប្រជាពលរដ្ឋមានជំនឿទុកចិត្តឲ្យច្បាស់លុះថាប្រកបជាដោះស្រាយពិតមែនកុំថាដោះស្រាយដល់ថ្ងៃទី22ត្រូវលុបចេញណាយកមិនយកអត់អាហ្នឹងមែនទេនឹងជាពាក្យសម្ដីរបស់គុំថ្មីលេងនេះកុំដោះស្រាយឲ្យរួចតែពីមាត់ហើយយកឯកសារយកម៉ៃការបញ្ជាក់ទៅខាងសម្ដេចនាយកថាបានទៅធ្វើការដោះស្រាយហើយបានធ្វើការដោះស្រាយហើយប៉ុន្តែការពិតប្រជាពលរដ្ឋនៅតែទទួលអត់បាត់សារភាពយុត្តិធម៌នៅតែទទួលបន្តម្ដងហើយម្ដងទៀតសម្រាប់ប្រជាពលរដ្ឋគឺមិនដែលមានភាពយុត្តិធម៌ប្រកបសម្រាប់ប្រជាពលរដ្ឋទេ With you Assis Saray មិនអាចសុំការឆ្លើយតបរឿងនេះពីអភិបាលរងខេត្តកោះកុងលោកសុកសុធីនិងរដ្ឋលេខាធិការក្រសួងដែនដីលោកទេពធនបានទេនៅថ្ងៃទី15តុលាដោយសារទូរស័ព្ទហៅចូលតែគ្មានអ្នកទទួលទោះបីជាយ៉ាងនេះក្តីអភិបាលរងខេត្តកោះកុងលោកសុកសុធីបានប្រាប់វិទ្យុក្នុងស្រុកថាការដោះស្រាយនេះគឺជាគោលនយោបាយរបស់រដ្ឋាភិបាលលោកថាពលរដ្ឋណាដែលមិនព្រមទទួលយកគោលនយោបាយនេះគឺជាការសម្រេចចិត្តរបស់ពួកគាត់ជុំវិញរឿងនេះអ្នកសម្របសម្រួលអង្គការសិទ្ធិមនុស្សលីកាដូប្រចាំខេត្តកោះកុងលោកហួអ៊ីនមានប្រសាសន៍ថាការដាក់ចេញគោលនយោបាយផ្ដល់ដីធ្លីឲ្យពលរដ្ឋបានដូចគ្នាបែបនេះទំនងជាមិនអាចបិទបញ្ចប់វិវាទដីធ្លីនេះបានទេព្រោះអាជ្ញាធរមិនបានផ្ដល់ពេលវេលាសមរម្យឲ្យពលរដ្ឋដែលមានទំហំដីធ្លីច្រើនហិកតាតវ៉ាទាមទារសំណងឲ្យបានប្រសើរជាងនេះការដោះស្រាយដែលកំណត់ថ្ងៃ22នេះដែលជាថ្ងៃអសនវត្តក្នុងលិខិតអញ្ជើញខ្ញុំបានឃើញថាមិនទទួលខុសត្រូវចំពោះករណីនេះយើងឃើញថានេះបង្ហាញអំពីការមិនទទួលខុសត្រូវឲ្យបានពេញលេញក្នុងការដោះស្រាយដំណោះដីព្រីព្រោះថាសំហុំការខុសខាតរបស់ប្រជាពលរដ្ឋគឺមានការខុសខាតគ្នាមិនអាចដូចគ្នាទេហើយនៅពេលដែលសំណងចេញមកគឺដូចគ្នាបែបនេះយើងឃើញថាដំណោះនោះមិនអាចទៅបញ្ចប់បានទេហើយវាក៏មិនត្រឹមត្រូវដែរក្នុងការដោះស្រាយសម្រាប់ប្រជាពលរដ្ឋគឺគាត់បានដើរតមករយៈពេល10ជាងឆ្នាំហើយលទ្ធផលដែលគាត់ទទួលបានគឺជាការបានលេខ1និងលេខ2បាន3ហិកតាកន្លះពលរដ្ឋខ្លះទៀតបានដី2ហិកតាហើយអ្នកខ្លះទៀតក៏មិនមានឈ្មោះទទួលបានការដោះស្រាយនឹងដែរក្រុមហ៊ុនចិនឈ្មោះយូញៀនបានទទួលដីសម្បត្តិសេដ្ឋកិច្ចនៅចំកណ្ដាលឧទ្យានជាតិបុតុមសាគរក្នុងខេត្តកោះកុងសរុបចំនួនជាង 45,000 ហិកតាពីរដ្ឋាភិបាលលោកហ៊ុនសែនកាលពីឆ្នាំ2008ដើម្បីសាងសង់ទីក្រុងទេសចរដ៏ធំមួយដែលត្រូវចំណាយទឹកប្រាក់ជិត 4,000 លានដុល្លារគម្រោងនេះបានបណ្ដាលឲ្យប្រជាពលរដ្ឋខ្មែរជាង 1,300 គ្រួសារត្រូវចាកចេញពីលំនៅឋានរបស់ពួកគេកាលពីឆ្នាំមុនក្រសួងរដ្ឋាភិបាលអាមេរិកបានសម្រេចដាក់ទណ្ឌកម្មក្រុមហ៊ុននេះក្រោមច្បាប់សកល Global Magnitsky Act ក្រោយពីរកឃើញថាក្រុមហ៊ុនចិនមួយនេះមានពាក់ព័ន្ធនឹងអំពើពុករលួយការច្បាមយកដីនិងរំលោភសិទ្ធិមនុស្សនៅកម្ពុជាក្រុមប្រជាពលរដ្ឋដែលមិនព្រមទទួលគោលនយោបាយដីធ្លីនេះស្នើសុំរដ្ឋាភិបាលបើកវេទិកាពិភាក្សាជាមួយពលរដ្ឋនិងផ្ដល់សំណងសមរម្យដែលអាចទទួលយកបានពលរដ្ឋប្រកាន់ជំហរថាប្រសិនបើអាជ្ញាធរមិនផ្ដល់ដំណោះស្រាយល្អជាងនេះទេនោះពួកគាត់នឹងនាំគ្នាចេញតវ៉ាតាមស្ថាប័នរដ្ឋលុះត្រាតែទទួលបានដំណោះស្រាយ
ខ្ញុំបាទលេងម៉ាលីវិទ្យុអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington ចាលោកអ្នកនាងជាទីមេត្រីតកតងនឹងជំងឺ COVID-19 វិញអ្នកជំងឺ26អ្នកទៀតបានស្លាប់ដែលនេះធ្វើឲ្យករណីអ្នកស្លាប់កើនឡើងដល់ជាង 2,600 អ្នកចាចំណែកករណីឆ្លងថ្មីវិញក៏សួងសុខាភិបាលប្រកាសថាមានជិត300អ្នកដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR ចាក្នុងរយៈពេលប្រហែលថ្ងៃចុងក្រោយនេះតួលេខអ្នកឆ្លងថ្មីដែលក្រសួងបានប្រកាសកើនឡើងដល់ជិត300អ្នកជារៀងរាល់ថ្ងៃក៏ប៉ុន្តែតួលេខនេះនៅមិនទាន់រាប់បញ្ចូលលទ្ធផលដែលបានពិនិត្យតាមឧបករណ៍តេស្តរហ័សឬក៏ Rapid Test ចាក្តីត្រឹមថ្ងៃទី15ខែតុលាកម្ពុជាមានអ្នកកើតជំងឺ COVID-19 សរុបជាង 110,000 អ្នកក្នុងនោះគឺមានអ្នកជាសះស្បើយមានប្រមាណជា 110,000 អ្នកចាក្រសួងសុខាភិបាលប្រកាសថាក្តីត្រឹមថ្ងៃទី14ខែតុលារដ្ឋាភិបាលបានចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋដល់គ្រប់អាយុបានជាង 99% ក្នុងចំណោមប្រជាពលរដ្ឋ10លានអ្នកចំណែកឯកុមារនិងយុវជនដែលមានអាយុពី6ឆ្នាំដល់17ឆ្នាំវិញក្រសួងក៏បានបញ្ជាក់ថាបានចាក់វ៉ាក់សាំងបានជាង3,600,000អ្នកក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជិត400,000អ្នកជាលោកនាយកទីមេត្រីសហព័ន្ធខ្មែរកម្ពុជាក្រៅអំពីនីវឲ្យសហគមន៍អន្តរជាតិអន្តរគមន៍ទៅអាញាធិបតេយ្យវៀតណាមឲ្យដោះលែងលោកថាច់រៀនជាបន្ទាន់ដោយឥតលក្ខខណ្ឌចាសសេចក្តីថ្លែងការណ៍សហព័ន្ធខ្មែរកម្ពុជាក្រៅចុះថ្ងៃទី15ខែតុលាក៏បានស្នើឲ្យអាញាធិបតេយ្យវៀតណាមត្រូវតែបញ្ឈប់ការសងសឹកទៅលើលោកថាច់រៀនដោយគ្រាន់តែលោកពាក់អាវយឺតផ្សព្វផ្សាយអំពីសិទ្ធិរបស់ជនជាតិដើមដែលធានានៅក្នុងសេចក្តីប្រកាសជាសកលស្តីពីជនជាតិដើមរបស់អង្គការសហប្រជាជាតិជាប្រតិកម្មរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមនេះធ្វើឡើងនៅបន្ទាប់ពីអាញាធិបតេយ្យវៀតណាមបានចាប់ខ្លួនលោកថាច់រិនកាលពីថ្ងៃទី14ខែតុលាពីបទកេងចំណេញលើសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យបំពានលើផលប្រយោជន៍របស់រដ្ឋនិងសិទ្ធិសេរីភាពស្របច្បាប់នៃអង្គការចាត់តាំងនិងឯកជននិងការបង្ខំរូបភាពមេដឹកនាំលោកប្រធានហូជីមិញក្នុងចេតនាបង្កឲ្យមានផលប៉ះពាល់ទៅដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូរព្រមទាំងបង្កាច់បង្ខូចប្រមាថកិត្តិយសភាពរបស់អតីតមេដឹកនាំវៀតណាមលោកប្រធានហូជីមិញដែលមានចែងក្នុងមាត្រា331នៃក្រមព្រហ្មទណ្ឌចាប់ប្រធាននាយកដ្ឋានព័ត៌មានរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកព្រះភិក្ខុសឹងយ៉ាងរតនាចាត់ទុកថាទង្វើរបស់វៀតណាមនេះគឺជាការគំរាមកំហែងនិងបំបាក់ស្មារតីរបស់ប្រជាជនខ្មែរក្រោមចាំមកដល់ពេលនេះក្រុមគូសាលោកថាច់រិននៅមិនទាន់ដឹងថាតាអាញាធរយកលោកទៅឃុំខ្លួននៅទីណានោះឡើយចាប់បដិជនមានត្រដីកាថាមូលហេតុដែលអាញាធរចាប់ខ្លួនបរតខ្មែរកម្ពុជាក្រោមរូបនេះដោយសារតែលោកពាក់អាយុសសេអសSDG ដែលមានន័យថាការអនុវត្តរបៀបវារៈឆ្នាំ2030របស់អង្គការសហប្រជាជាតិសម្រាប់គោលដៅអភិវឌ្ឍប្រកបដោយជារាជភាពដើម្បីធានាថាគ្មានខ្មែរក្រោមណាម្នាក់ត្រូវបានទុកចោលនោះឡើយចាលោកអ្នកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីស្រីផ្សាយចេញពីរដ្ឋធានី Washington ចាតំណាងប្រទេសវៀតណាមបានប្រាប់ឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សថាអាញាធិបតេយ្យវៀតណាមបានឃាត់ខ្លួនយុវជនខ្មែរក្រៅម្នាក់ដោយសារថាយុវជនរូបនោះបានញុះញង់និងបំបែកបំបាក់សាមគ្គីភាពវៀតណាមចាសសេចក្តីរាយការណ៍ពីស្ដាមពីរឿងនេះលោកអ្នកនាងក៏នឹងបានស្ដាប់នាពេលបន្តិចនេះចាសសូមអរគុណជាលោកនាងជាទីមេត្រីក្នុងឱកាសនេះដែរនាងខ្ញុំសូមថ្លែងអំណរគុណដល់លោកនាងកញ្ញាដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអសីស្រីជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកអ្នកចាការគ្រប់គ្រងរបស់លោកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងបន្ថែមទៀតក្នុងការស្វែងរកនិងផ្ដល់ព័ត៌មានសម្រាប់ជូនលោកនាងចាំមានអ្នកស្ដាប់និងអ្នកទេសនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពស្វាហាប់មោះមុតជាបន្តទៀត
ចាយើងខ្ញុំសូមអរគុណទុកជាមុនហើយក៏សូមអញ្ជើញលោកអ្នកនាងកញ្ញាចូលរួមជំរុញសកម្មភាពផ្តល់ព័ត៌មានរបស់យើងនេះឲ្យកាន់តែបានជោគជ័យបន្ថែមទៀតចាលោកអ្នកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬ share ការផ្សាយរបស់យើងខ្ញុំនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្តិរបស់លោកអ្នកនាងដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនចាសូមអរគុណជាលោកនាយកទីមេត្រីរដ្ឋាភិបាលកម្ពុជាស្នើរដ្ឋាភិបាលហុងគ្រីបន្តជួយផ្តល់ថវិកាសម្រាប់សកម្មភាពបោះសម្អាតមីននៅក្នុងភូមិចំនួន2ចុងក្រោយនៅស្រុកដំណាក់ចង្អើខេត្តកែបដើម្បីធ្វើឲ្យខេត្តនេះក្លាយជាខេត្តដំបូងបង្អស់នៅកម្ពុជាដែលមានសុវត្ថិភាពគ្មានគ្រាប់មីនសំណើនេះធ្វើឡើងក្នុងកិច្ចប្រជុំរវាងអនុប្រធានទី1នៃអាជ្ញាធរមីនលោកលីថុចនិងប្រធានស្ថានទូតនៃប្រទេសហុងគ្រីប្រចាំនៅកម្ពុជាលោកអ៊ីស្វាន់បាកូសកាលពីថ្ងៃទី12ខែតុលាលោកលីថុចបានបញ្ជាក់លើទំព័រ Facebook របស់លោកថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានជ្រើសយកខេត្តកែបជាខេត្តមួយដែលគ្មានគ្រាប់មីនដំបូងបង្អស់នៅកម្ពុជាចាលោកក៏បានបញ្ជាក់ថាខេត្តកែបនេះមានគ្រាប់មីនតិចតួចជាងគេលោកថាកន្លងមករដ្ឋាភិបាលកម្ពុជាបានប្រើប្រាស់ជំនួយអត់សំណងរបស់ប្រទេសហុងគ្រីជិត30,000ដុល្លារអាមេរិកដើម្បីផ្ទៀងផ្ទាត់ដីចម្ការមីននៅខេត្តកែបនិងខេត្តកោះកុងព្រមទាំងបោសសម្អាតមីននៅសង្កាត់ព្រៃធំក្រុងកែបបានជាង400,000ម៉ែត្រការ៉េទោះជាយ៉ាងណាលោកថានដសរភូមិចំនួន2ទៀតនៅស្រុកដំណាក់ចង្អើគឺមានភូមិចំការ3និងភូមិចំការជេកដែលដសរចំការមានចំនួន10នៅលើផ្ទៃដីជាង600,000ម៉ែត្រក្រឡាដែលត្រូវបោសសម្អាតគ្រាប់មីនដើម្បីធ្វើឲ្យខេត្តកែបក្លាយជាខេត្តទី1ដែលគ្មានការគម្រាមដសារគ្រាប់មីនចាលោកនាងកញ្ញាជាទីមេត្រីក្រៅតពីការតាមដានកម្មវិធីផ្សាយរបស់វិទ្យុអសីសេរីតាមបណ្ដាញសង្គម Facebook YouTube Telegram លោកអ្នកក៏អាចតាមដានកម្មវិធីផ្សាយរបស់យើងតាមរយៈបណ្ដាញសង្គម Instagram របស់អសីសេរីបានតាមរយៈតំណ link www.instagram.com/rfa ខ្មែរជាសិស្សរីនឹងបន្តខិតខំផ្សព្វផ្សាយព័ត៌មានពិតទៅកាន់បងប្អូនតាមរយៈបណ្ដាញសង្គមផ្សេងៗនិងសម្បូរបែបដើម្បីឲ្យលោកអ្នកនាងងាយស្រួលតាមដានការផ្សាយរបស់សិស្សរីគ្រប់ពេលវេលាហើយគ្រប់ទីកន្លែងតាមរយៈទូរស័ព្ទដៃរបស់លោកអ្នកចាសសូមអរគុណជាលោកនាយកទីមេត្រីអ្នកជំនាញសិទ្ធិមនុស្សជាតិនិងអន្តរជាតិថាបើកម្ពុជាមានឆន្ទៈនយោបាយពិតប្រាកដនោះអ្វីៗនឹងអាចដោះស្រាយបានជំវិញបញ្ហារំលោភសិទ្ធិមនុស្សនិងការបំផ្លាញប្រជាធិបតេយ្យការលើកឡើងបែបនេះធ្វើឡើងនៅបន្ទាប់នៃរាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំកម្ពុជាបានទទូចអរដ្ឋាភិបាលកម្ពុជាបញ្ឈប់ការរឹតបន្តឹងសិទ្ធិសេរីភាពការជួបប្រជុំសម្ដែងមតិនិងការលើកស្ទួយសិទ្ធិភាពវិស័យសារព័ត៌មានឡើងវិញប៉ុន្តែរបបក្រុងភ្នំពេញបដិសេធដដែលថាការវាតម្លៃពីស្ថានភាពសិទ្ធិមនុស្សគឺមានភាពលំអៀងនិងគ្មានមូលដ្ឋានច្បាស់លាស់ចាប់ពីរដ្ឋធានី Washington អ្នកស្រីខែសំណងមានសេចក្តីរាយការណ៍ពុស្ដាដាច់តឡៃមួយទៀតជុំវិញបញ្ហានេះដូចតទៅអ្នកធ្វើការផ្នែកសិទ្ធិមនុស្សអ្នកសារព័ត៌មានឯករាជ្យនិងអ្នកតស៊ូមតិក្នុងស្រុកសម្ដែងក្តីបារម្ភចំពោះការបដិសេធរបស់រដ្ឋាភិបាលទៅលើការរកឃើញរបស់អ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិពួកគេថាការដែលរដ្ឋាភិបាលមិនទទួលស្គាល់ទង្វើរដ្ឋបន្តឹងរបស់ខ្លួននឹងធ្វើឲ្យសិទ្ធិសេរីភាពសម្ដែងមតិរបស់ពលរដ្ឋខ្លួនឯងធ្លាក់ចុះកាន់តែខ្លាំងនាំឲ្យប៉ះពាល់ដល់ការរីកចម្រើននៃប្រទេសជាតិប្រធានសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកនីសុខាមានប្រសាសន៍ថាយោងតាមការសង្កេតកន្លងមកការចាប់ចងនិងការរដ្ឋបတ်សិទ្ធិសេរីភាពជាមូលដ្ឋានរបស់ពលរដ្ឋគឺបានផ្សារភ្ជាប់ទៅលើបរិយាកាសនិងកម្ដៅនយោបាយលោកថាដើម្បីឲ្យស្ថានភាពនេះបានធូរស្រាលគឺមានតែអ្នកនយោបាយគណៈបកកាន់អំណាចនិងគណៈបកប្រឆាំងដែលមានសម្លេងគ្រប់គ្រងច្រើនងាកមករកតុកចរចានិងការត្រូវរើគ្នាឡើងវិញ
ដំណោះស្រាយទៅមុខគឺថាមានតែអ្នកនយោបាយទេដែលត្រូវតែងាកមករកការស្រុះស្រួលដោះស្រាយបញ្ហានយោបាយទាំងអស់ហ្នឹងដើម្បីឲ្យស្ដារស្ថានភាពទាំងអស់ហ្នឹងឡើងវិញមិនខុសពីអ្វីដែលខាងសហគមន៍អឺរ៉ុបខាងអង្គការជាតិអន្តរជាតិឬក៏ខាងសហរដ្ឋអាមេរិកគេបានលើកឡើងឲ្យគេទទួលរដ្ឋាភិបាលហ្នឹងត្រូវតែងាកមកធ្វើការពិភាក្សានិងដោះស្រាយបញ្ហាទៀតតាមទាំងខាងនយោបាយហ្នឹងទេបាទហ្នឹងវាជារឿងមួយដែលរដ្ឋាភិបាលត្រូវតែពិចារណាហើយប៉ុន្តែកន្លងទៅក៏ថាទោះបីមានរបាយការណ៍ចេញមកយ៉ាងម៉េចក៏ដោយប៉ុន្តែខាងរដ្ឋាភិបាលនៅតែព្យាយាមក្នុងការបដិសេធរហូតបាទនៅក្នុងរឿងហ្នឹងណាហើយខ្ញុំក៏នឹកថាការបដិសេធរបស់រដ្ឋាភិបាលហ្នឹងមិនមែនជាការចំណាញ់ឯមកដល់ប្រជាជាតិឬក៏មកដល់ប្រជាពលរដ្ឋទៀតទេបាទការលើកឡើងរបស់មន្ត្រីអង្គការសិទ្ធិមនុស្សនេះធ្វើឡើងបន្ទាប់ពីគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជារបស់រដ្ឋាភិបាលបានចេញប្រតិកម្មតបភ្លាមៗថាអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំកម្ពុជាលោកវិទិតមន្តបនវាយតម្លៃអំពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាមានភាពលំអៀងនិងគ្មានមូលដ្ឋានលោកវិទិតមន្តបនប្រមាននៅក្នុងសេចក្តីថ្លែងការណ៍កាលពីថ្ងៃទី6ខែតុលាពីទីក្រុងហ្សឺណែវប្រទេសស្វីសទៅកាន់សម័យប្រជុំលើកទី48របស់ក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិថាកម្ពុជាកំពុងដើរថយក្រោយងាកចេញពីគន្លងប្រជាធិបតេយ្យមន្ត្រីរដ្ឋាភិបាលបានចេញបដិសេធជាហោហែដោយចោទប្រកាន់ថារបាយការណ៍របស់អ្នកជំនាញសិទ្ធិមនុស្សរូបនេះមានចេតនានយោបាយនិងជាការជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់កម្ពុជាលោកវិទិតមន្តបនលើកឡើងថាសេរីភាពជាមូលដ្ឋានដែលរួមមានសិទ្ធិសេរីភាពការជួបជុំសំដាយមតិនិងសេរីភាពសារព័ត៌មានរួមទាំងសេរីភាពអង្គការសមាគមដែលជាសសរស្តម្ភនិងជាឆ្អឹងខ្នងនៃប្រជាធិបតេយ្យតាក់ទងទៅនឹងការអនុវត្តសិទ្ធិនយោបាយនោះកំពុងរងការរឹតបន្តឹងលោកអំពីលនាយរដ្ឋាភិបាលកម្ពុជាងាកមករកផ្លូវត្រូវនៃគន្លងប្រជាធិបតេយ្យវិញដោយត្រូវបើកសិទ្ធិសេរីភាពជូនប្រជាពលរដ្ឋនិងស្ដារប្រជាធិបតេយ្យមកវិញលោកថាសេរីភាពក្នុងការបញ្ចេញមតិគឺជាបញ្ហាធំមួយនៅក្នុងអំឡុងវិបត្តិជំងឺ COVID-19 ដោយអាជ្ញាធររដ្ឋបានប្រើប្រាស់ពាក្យពេចន៍នៅក្នុងច្បាប់ឬវិធានការបង្ការប្រយុទ្ធប្រឆាំងជំងឺ COVID-19 ដែលមានការរឹតបន្តឹងខ្លាំងដល់ការគោរពសិទ្ធិមនុស្សរហូតមកដល់ពេលនេះមានមនុស្សរាប់រយនាក់ត្រូវបានអាជ្ញាធររដ្ឋពិន័យឃាត់ខ្លួននិងចាប់ដាក់ពន្ធនាគារក្រោមការអនុវត្តច្បាប់នេះភាពធ្ងន់ធ្ងរនៃច្បាប់នេះដែរនោះគឺកំណត់ទោសទណ្ឌជាប់ពន្ធនាគារអាចរហូតដល់20ឆ្នាំដោយសារតែការមិនគោរពតាមវិធានរដ្ឋបាលលោកសង្កត់ធ្ងន់ថាការចាប់ខ្លួនពលរដ្ឋដែលហ៊ាននិយាយរិះគន់រឿង COVID-19 នេះធ្វើឲ្យប៉ះពាល់ដល់សេរីភាពក្នុងការបញ្ចេញមតិធ្វើឲ្យប្រជាពលរដ្ឋរឹតបន្តឹងខ្លួនឯងនឹងការបញ្ចេញមតិត្រូវគេតាមដានរីឯការជួបប្រជុំសម្ដែងមតិក៏ត្រូវរារាំងមិនអាចអនុវត្តបានជារៀងរាល់លើកក្រុមស្ត្រីសាច់ញាតិមន្ត្រីនិងសកម្មជនគណៈបកប្រឆាំងដែលចេញតវ៉ាដោយសន្តិវិធីនៅមុខតុលាការនិងដាក់ញត្តិសុំអន្តរាគមន៍តាមស្ថានទូតប្រទេសប្រជាធិបតេយ្យដោះលែងសាច់ញាតិរបស់ពួកគេតែងត្រូវបានសន្តិសុខរបស់អាជ្ញាធររាជធានីភ្នំពេញដាក់កម្លាំងច្រើនលើសលប់ពីអ្នកតវ៉ាប្រវាយប្រតប់ដណ្ដើមបដាប្រើពាក្យសម្ដីមាក់ងាយនិងបង្ករបួសស្នាមលើក្រុមស្ត្រីទាំងនោះលើចូលចូលប្រាណអស់ហាក់ពួកអត់ផងទេពួកអត់ស្នាប់ត្រង់ចំណុចនេះគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជារបស់រដ្ឋាភិបាលតែងចេញមុខការពីការបង្ក្រាបដោយបកស្រាយថាការជួបជុំតវ៉ាដោយមិនបានជូនដំណឹងនិងសហការជាមួយសមត្ថកិច្ចអាចប៉ះពាល់សណ្ដាប់ធ្នាប់សាធារណៈសន្តិសុខជាតិនិងសិទ្ធិសេរីភាពអ្នកដទៃព្រមទាំងជាការដាក់សម្ពាធដល់ស្ថាប័នតុលាការឯករាជ្យទៀតផងក្រុមស្ត្រីតវ៉ាថ្ងៃសុក្រលោកស្រីព្រំចន្ទាប្រពន្ធមន្ត្រីគណៈបក្សសង្គ្រោះជាតិដែលមានកូននិងប្តីកំពុងជាប់ពន្ធនាគារតែងចេញដាក់ញត្តិជាមួយក្រុមស្ត្រីនិងកូនកូនសកម្មជនប្រមាណ10នាក់លោកស្រីទទួលស្គាល់ថាពិតណាស់ពួកគាត់ចេញរកកិច្ចអន្តរាគមន៍ដើម្បីដាក់សម្ពាធដល់ស្ថាប័នតុលាការព្រោះតែស្ថាប័នមួយនេះគ្មានភាពឯករាជ្យមិនបានបំពេញកាតព្វកិច្ចរបស់ខ្លួនក្នុងការជ្រងតុងយុត្តិធម៌ជូនពលរដ្ឋស្លូតត្រង់ដូចមានកំណត់ក្នុងរដ្ឋធម្មនុញ្ញតែបែរជាធ្វើការកាត់ទោសតាមការចង់បានរបស់អ្នកមានអំណាចនិងអ្នកនយោបាយ
ខ្ញុំនៅតស៊ូរហូតខ្ញុំមិនដកថយទេដោយសារខ្ញុំមិនខ្វល់ពីសម្ដីពួកគាត់ទេបើសិនជាយើងមិនចេញតបាបើសិនជាយើងនៅឲ្យគាត់នៅក្នុងដប់លើពួកយើងទៀតអាហ្នឹងហិតតែគាត់កាន់តែថាជន់កាន់តែខ្លាំងប្តីយើងជាប់គុកដោយអត់អំពើកូនយើងជាប់គុកដោយអត់អំពើដោយសារអត់មានកំហុសសោះហើយបើគាត់ដាក់គុកដាក់តន់ទោសកូននិងប្តីពួកយើងទាំងអស់គ្នាហ្នឹងហើយបើពួកយើងមិនចេញតបាទៀតវាហាក់បីដូចថាទទួលស្គាល់ថានេះជាកំហុសរបស់ប្តីពួកយើងមែនហើយពួកយើងក្បត់ជាតិមែនគាត់ជាតិនោះអីបានម្ដងបើខ្ញុំមិនចេញតបាទេពិភពលោកគេមិនដឹងឬក៏ជាតិអត់តែគេមិនដឹងថាវារងគ្រោះប្រកបមែនអញ្ចឹងបានន័យថាទទួលស្គាល់ថាអរគុណសន្តិភាពមែនបើអត់មានសន្តិភាពសម្រាប់ពួកខ្ញុំផងហ្នឹងទៅអរគុណសន្តិភាពរបៀបម៉េចអរគុណសន្តិភាពឧណ្ណាទៅសន្តិភាពផ្លូវចិត្តនិងផ្លូវកាយហើយនេះអត់មានអរគុណសន្តិភាពស្អីទៀតបើអត់មានផ្លូវចិត្តផ្លូវកាយសន្តិភាពផងអញ្ចឹងអត់សុខចិត្តទេភ្ជាប់ទៅនឹងសេរីភាពសំដាយមតិនិងវិស័យសារព័ត៌មានវិញអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំកម្ពុជាក៏បានរំលឹកឡើងដែរថាសេរីភាពសារព័ត៌មានក៏រងការប៉ះពាល់ដែរដោយសារតែកម្ពុជាមានភាពស្រពិចស្រពិលនិងភាពមិនច្បាស់លាស់ច្រើនទាក់ទងទៅនឹងការចែងច្បាប់នានាដែលប៉ះពាល់ដល់ការលើកស្ទួយប្រជាធិបតេយ្យជាឧទាហរណ៍កន្លងមកអ្នកហ៊ាននិយាយពាក់ព័ន្ធដល់រឿងជំងឺ COVID-19 ត្រូវបានចាប់ខ្លួនដាក់គុកហើយតំបន់ក្រហមឬតំបន់បិទគប់ត្រូវបានហាមឃាត់មិនឲ្យអ្នកសារព័ត៌មានចូលយកព័ត៌មានខណៈអ្នកប្រើប្រាស់សេរីភាពបញ្ចេញមតិលើបណ្ដាញសង្គមក៏រងការរឹតបន្តឹងគំរាមកំហែងនិងចាប់ខ្លួនលោកថាបើទោះបីជានៅប្រទេសកម្ពុជាប្រព័ន្ធផ្សព្វផ្សាយមានបរិមាណច្រើនសន្ធឹកសន្ធាប់តែនៅខ្វះគុណភាពនាយកប្រតិបត្តិនៃសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាខេមបូជាលោកណប់វីថ្លែងថាការឆ្លើយតបរបស់រដ្ឋាភិបាលថាចំនួនប្រព័ន្ធផ្សព្វផ្សាយជិត 2,000 ស្ថាប័នកំពុងដំណើរការដោយសេរីនោះលោកឃើញថាក្នុងចំនួននោះពុំមានភាពចម្រុះនៃប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងប្រព័ន្ធផ្សព្វផ្សាយដែលមាននិន្នាការគណៈបកនយោបាយនានាដែលអាចធ្វើកិច្ចការបានដោយសេរីឬមានវត្តមាននៅក្នុងស្រុកឡើយពីព្រោះពួកគេនៅបំពេញការងាររបស់ខ្លួនក្នុងស្ថានភាពលំបាករងការគំរាមកំហែងនិងរឹតបន្តឹងពីសំណាក់អាជ្ញាធរមានសមត្ថកិច្ចលោកថាចំណុចនេះរដ្ឋាភិបាលគួរតែឆ្លោះបញ្ចាំងនិងពិចារណាឡើងវិញជារួមគួរតែមានការបើកទូលាយសម្រាប់ដំណើរការនៃប្រព័ន្ធផ្សព្វផ្សាយគ្រប់និន្នាការនយោបាយគួរតែទទួលបាននូវការគ្រប់គ្រងហើយនឹងការផ្ដល់មធ្យោបាយពីសមត្ថកិច្ចក៏ដូចជាក្រសួងរបស់រដ្ឋាភិបាលទី1ទី2សម្រាប់អ្នកសារព័ត៌មានទូទៅគួរតែគាត់ទទួលបាននូវការគ្រប់គ្រងទាំងសុវត្ថិភាពទាំងមធ្យោបាយទាំងសន្តិសុខពេញលេញនៅក្នុងការធ្វើសកម្មភាពធ្វើសេចក្តីរាយការណ៍ព័ត៌មានផ្សេងៗទោះបីជាព័ត៌មានហ្នឹងវាមាននិន្នាការរិះគន់ទៅដល់រដ្ឋាភិបាលក៏ដោយក៏ប៉ុន្តែសេរីភាពរបស់ពួកគាត់គួរតែត្រូវបានធានាហើយមិនមានការភ័យខ្លាចអីចឹងជាដើមទាំងអស់នេះគឺជាចំណុចដែលរាជរដ្ឋាភិបាលលោកគួរតែយកទៅធ្វើការឆ្លុះបញ្ចាំងពិនិត្យពិចារណាហើយនឹងដាក់ចេញជាសកម្មភាពជាក់ស្ដែងដើម្បីលើកទឹកចិត្តឲ្យមានការធ្វើកិច្ចការងារមួយប្រកបដោយសេរីភាពពេញលេញរបស់អ្នកសារព័ត៌មានការដាក់ចេញនូវវិធានការជាក់ស្ដែងដើម្បីបញ្ចប់នូវនីតិរដ្ឋភាពទាំងឡាយប្រឆាំងជាមួយនឹងអ្នកសារព័ត៌មានគួរតែជារឿងអតិភិបដែលរាជរដ្ឋាភិបាលលោកគួរតែធ្វើផងដែរបាទមិនខុសពីអ្នករាយការណ៍ពិសេសមុននោះទេអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិបច្ចុប្បន្ននេះបានពិនិត្យមើលស្ថានភាពទូទៅពាក់ព័ន្ធនឹងបញ្ហាសិទ្ធិមនុស្សនៅកម្ពុជាចាប់ពីពាក់កណ្ដាលឆ្នាំ2020រហូតមកទល់នឹងខែឧសភាឆ្នាំ2021ហើយបានផ្ដល់អនុសាសន៍សំខាន់ចំនួន10ចំណុចក្នុងចំណោមអនុសាសន៍ទាំងនោះលោកវិទិតមន្តបនចង់ឃើញរដ្ឋាភិបាលកែលម្អច្បាប់ដែលមានលក្ខណៈរឹតបន្តឹងធ្ងន់ធ្ងរដល់សិទ្ធិមនុស្សបញ្ឈប់ការឈ្លបយកការនិងការផ្ដន់ទាទោសក្រុមអ្នករិះគន់ព្រមទាំងធានានូវបរិយាកាសសេរីនិងពហុបកសម្រាប់ការបោះឆ្នោតខាងមុខសំខាន់ជាងនេះទៅទៀតលោកចង់ឃើញរដ្ឋាភិបាលធ្វើយ៉ាងណាបើកលំហដើម្បីឲ្យមានកិច្ចសន្ទនាការផ្សះផ្សាជាតិនិងការស្ដារស្ថាប័នជាតិឡើងវិញចា៎នេះខ្ញុំខែសុណងវុទ្ធុអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី WashingtonThank you.
ាលោកអ្នកស្ដាប់ជាទីមេត្រីប្រទេសវៀតណាមបានប្រាប់ឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សថាអាណត្តិវៀតណាមបានឃាត់ខ្លួនយុវជនខ្មែរក្រៅម្នាក់ដោយសារតែយុវជននោះបានញុះញង់និងបំបែកបំបាក់សាមគ្គីភាពវៀតណាមក៏ប៉ុន្តែសហព័ន្ធខ្មែរកម្ពុជាក្រមថាវៀតណាមឃាត់ខ្លួនយុវជនរូបនេះដោយសារតែគេបានប្រើប្រាស់សិទ្ធិសេរីភាពបោះពុំនិងផ្សព្វផ្សាយសិភៅស្ដីពីសិទ្ធិជនជាតិដើមជាប្រធានាធិបតី Washington លោកយុនសាមៀនមានសេចក្តីរាយការណ៍ពុស្ដាជុំវិញបញ្ហានេះសហព័ន្ធខ្មែរកម្ពុជាក្រោមដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកបានច្រានចោលសេចក្តីថ្លែងការណ៍របស់ស្ថានបេសកកម្មអចិន្ត្រៃយ៍វៀតណាមនៅទីក្រុងសឺណែវស្ដីពីការឃាត់ខ្លួនយុវជនខ្មែរក្រោមលោកយឿងខាយកាលពីខែមេសាស្ថានបេសកកម្មអចិន្ត្រៃយ៍វៀតណាមកាលពីថ្ងៃទី20កញ្ញាអះអាងថាអញ្ញាធរខេត្តដុងណៃបានឃាត់ខ្លួនលោកយឿងខាយដោយសារតែលោកបានប្រើប្រាស់អ៊ីនធឺណិតផ្សព្វផ្សាយព័ត៌មានមិនពិតពីប្រវត្តិសាស្ត្រជនជាតិដើមខ្មែរក្រោមនិងមានទំនាក់ទំនងនឹងអង្គការក្រៅរដ្ឋាភិបាលនៅបរទេសចង់បង្កើតតំបន់ស្វ័យយ័តដែលជាការគំរាមកំហែងដល់សន្តិសុខវៀតណាមទោះបីជាយ៉ាងណាប្រធាននាយកដ្ឋានព័ត៌មានសហព័ន្ធខ្មែរកម្ពុជាក្រោមព្រះភិក្ខុសឿងយើងរតនាមានថរណីការថាសេចក្តីថ្លែងការណ៍របស់វៀតណាមជាការបំភ្លៃការពិតព្រះអង្គបន្តថាវៀតណាមឃាត់ខ្លួនយុវជនខ្មែរក្រោមនិងរឹបអូសសៀវភៅសេចក្តីប្រកាសរបស់អង្គការសហប្រជាជាតិស្តីពីសិទ្ធិជនជាតិដើមជាចេតនារដ្ឋបិតសិទ្ធិសេរីភាពរបស់ពលរដ្ឋខ្មែរក្រោមរដ្ឋាភិបាលវៀតណាមនឹងគឺនៅតែបន្តរដ្ឋបិតសិទ្ធិសេរីភាពចំពោះពលរដ្ឋខ្មែរក្រោមហើយជាពិសេសគឺរឿងបញ្ហាការផ្សព្វផ្សាយរឿងច្បាប់ជនជាតិដើមដើម្បីឲ្យបងប្អូនជនជាតិដើមខ្មែរក្រមនឹងបានយល់បន្ថែមអំពីច្បាប់អន្តរជាតិនឹងអញ្ចឹងសហព័ន្ធខ្មែរកម្ពុជាក្រមនៅតែទទូចចំពោះរដ្ឋាភិបាលវៀតណាមនឹងត្រូវតែគោរពសិទ្ធិខ្មែរក្រមជាម្ចាស់ស្រុកជនជាតិដើមមានសិទ្ធិការផ្សព្វផ្សាយនៅច្បាប់ជនជាតិដើមដើម្បីឲ្យបងប្អូនយើងនៅក្នុងស្រុកបានយល់អំពីស្ថានភាពពិតដែលការរស់នៅជាជនជាតិដើមនៅលើទឹកដីកំណើតរបស់ខ្លួនកាលពីថ្ងៃទី13មេសានគរបាលសន្តិសុខផ្ទៃក្នុងផ្នែកសេដ្ឋកិច្ចនិងនគរបាលសន្តិសុខផ្នែកនយោបាយវៀតណាមជិត100នាក់បានឆែកឆេរផ្ទះលោកយឿងខាយនិងចាប់ខ្លួនលោកយកទៅឃុំដោយគ្មានលិខិតស្នាមត្រឹមត្រូវកាលនោះលោកយឿងខាយថាប៉ូលីសបានរឹបអូសយកទូរស័ព្ទកុំព្យូទ័រនិងសៀវភៅសេចក្តីប្រកាសរបស់អង្គការសហប្រជាជាតិស្ដីពីជនជាតិដើមជាង100ក្បាលយុវជនខ្មែរក្រោមលោកយឿងខាយធ្លាប់បានស្ម័គ្រចិត្តធ្វើការងារលើកស្ទួយសិទ្ធិមនុស្សការងារនិងសិទ្ធិបញ្ចេញមតិរបស់កម្មករនិងពលរដ្ឋខ្មែរក្រោមនៅលើទឹកដីកំណើតលោកបានបង្កើតទំព័រ Facebook ឈ្មោះថាសិទ្ធិការងារខ្មែរក្រោមដើម្បីផ្ដល់ចំណេះដឹងពីច្បាប់ការងារទំព័រ Facebook នោះក៏បានផ្ដល់លេខទូរស័ព្ទសម្រាប់ឲ្យកម្មករខ្មែរក្រោមដែលរងការរំលោភបំពានផ្សេងៗអាចតាក់ទងដើម្បីស្វែងរកមធ្យោបាយដោះស្រាយបញ្ហាទាំងនោះលោកយឿងខាយក៏បានបង្កើតទំព័រ Facebook ឈ្មោះថាប្រទេសខ្មែរកម្ពុជាក្រោមនិងបន្ថែមពាក្យថាអង្គការអង្គិតសិទ្ធិខ្មែរជនជាតិដើមនៅកម្ពុជាក្រោមលោកយឿងខាយប្រាប់វិទ្យុអេស៊ីសេរីកាលពីថ្ងៃទី10តុលាថាលោកមិនបានញុះញង់ខ្មែរក្រោមឲ្យស្អប់វៀតណាមនោះទេប៉ុន្តែលោកបានផ្សព្វផ្សាយឯកសារនឹងបទដ្ឋានច្បាប់អន្តរជាតិផ្សេងផ្សេងដើម្បីឲ្យពលរដ្ឋខ្មែរក្រោមស្វែងយល់ដឹងពីសិទ្ធិជនជាតិដើមដើម្បីអាចឈានទៅរកសិទ្ធិស្វ័យសម្រេចដោយខ្លួនឯងទៅថ្ងៃអនាគតយើងយល់ឃើញថាច្បាប់ជនជាតិដើមយើងមិនមានតម្លៃទេបងពួកគេព្រោះឲ្យជនជាតិដើមពីមិនមកព្រោះយើងមិនសូវចេះច្បាប់ចេះអីចឹងទៅមកហើយអូនក៏បានសិក្សាជ្រាវជ្រៅពីច្បាប់ហ្នឹងហើយហើយយើងបន្តបោះពុំហើយចម្លងការផងហើយចែកចម្រេចតាមភូមិសាស្ត្រនីមួយនីមួយផងនេះខេត្តនីមួយនីមួយផងឲ្យកាត់ជួយពីច្បាប់នោះហើយច្បាប់នោះគឺថាមានតម្លៃណាបងព្រោះសិទ្ធិយើងជាម្ចាស់ទឹកម្ចាស់ដីតែដីស្នត់ទាំងដីមេកុងហ្នឹងយើងត្រូវតែយល់អំពីសិទ្ធិនោះបាទបច្ចុប្បន្នលោកយឿងខាយកំពុងបន្តជួយផ្សព្វផ្សាយនិងបោះពុំសិភៅនិងឯកសារផ្សេងផ្សេងសម្ដៅឲ្យពលរដ្ឋខ្មែរក្រោមយល់ដឹងពីសិទ្ធិរបស់ពួកគេយុវជនរូបនេះក៏បានជួយស្វែងរកជំនួយដើម្បីជួយខ្មែរក្រោមណាដែលខ្វះខាតជីវភាពក្នុងពេលនៃការរាតត្បាតជំងឺ COVID-19 ផងដែរលោកយឿងខាយថាទូបីវៀតណាមគំរាមកំហែងលោកយ៉ាងណាក៏ដោយក៏លោកនៅតែបន្តការងាររបស់លោកដោយគ្មានការភ័យខ្លាចនោះទេ
និយាយថាការងារយើងធ្វើធម្មតាណាគឺមិនមកយើងធ្វើមកចេះឡូវយើងធ្វើអញ្ចឹងបងយើងនៅតែបន្តបបុំសភុច្បាប់របស់អង្គការសាធារណជាតិស្ដីពីសិទ្ធិជនជាតិដើមនៅតែបន្តបបុំឲ្យបន្តចែកចាយអញ្ចឹងជុំវិញការចោទប្រកាន់របស់វៀតណាមថាសហព័ន្ធខ្មែរកម្ពុជាក្រោមមានចេតនាបង្កើតបញ្ហាសន្តិសុខជាតិនិងបំបែកបំបាក់ជាតិវៀតណាមនោះព្រះភិក្ខុសឿងយើងរតនាមានថរណីការថាសហព័ន្ធខ្មែរកម្ពុជាក្រោមជាអង្គការធ្វើការងារលើកស្ទួយសិទ្ធិសេរីភាពពលរដ្ឋខ្មែរក្រោមជាជនជាតិដើមស្របច្បាប់ការពិតទៅអត់មានខុសច្បាប់អ្វីទេបើនោះជាសិទ្ធិសេរីភាពចំពោះពលរដ្ឋខ្មែរក្រមដែលជាម្ចាស់ស្រុកចិនជាដើមហើយរដ្ឋាភិបាលវៀតណាមនឹងតែងតែចោទប្រកាន់នៅពលរដ្ឋខ្មែរក្រមក្តីឬក៏អង្គការសហព័ន្ធខ្មែរកម្ពុជាក្រមក្តីដែលទាមទារសិទ្ធិសេរីភាពនៅលើឆាកអន្តរជាតិនឹងគឺតែងតែចោទថាបំបែកបំបាក់នៅប្រទេសវៀតណាមអីជាដើមចឹងប៉ុន្តែការពិតទៅពលរដ្ឋខ្មែរក្រមក្តីយុវជនខ្មែរក្រមដែរពួកគាត់នឹងកំពុងតែយល់អំពីសិទ្ធិរបស់ខ្លួននៅលើទឹកដីកំណើតរបស់ខ្លួននឹងចឹងទៅរដ្ឋាភិបាលវៀតណាមនឹងគឺពួកគាត់នឹងខ្លាចបើខ្លាចថាជនជាតិដើមនឹងបះបោឡើងដើម្បីនឹងទាមទារសិទ្ធិស្វ័យសម្រេចវាសនាខ្លួនដោយខ្លួនឯងចឹងសហព័ន្ធខ្មែរកម្ពុជាក្រោមជាអង្គការមិនរកប្រាក់កម្រៃនឹងធ្វើការងារដោយអហិង្សាតំណាងឲ្យពលរដ្ឋខ្មែរក្រោមរាប់លាននាក់រស់នៅលើទឹកដីកំណើតកំពុងស្ថិតក្រោមការគ្រប់គ្រងរបស់វៀតណាមសហព័ន្ធត្រូវបានគេបង្កើតឡើងកាលពីឆ្នាំ1985ដោយមានបេសកកម្មប្រើប្រាស់មធ្យោបាយអហិង្សានិងច្បាប់អន្តរជាតិតស៊ូមតិដើម្បីផ្ដល់សិទ្ធិសេរីភាពនិងសិទ្ធិស្វ័យសម្រេចដោយខ្លួនឯងដល់ពលរដ្ឋខ្មែរក្រោមរបាយការណ៍របស់សហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំឆ្នាំឲ្យដឹងថាកាលពីឆ្នាំ2020និងដើមឆ្នាំ2021អាញាធរវៀតណាមបានបន្តរឹតបន្តឹងសិទ្ធិសេរីភាពពលរដ្ឋនិងយុវជនខ្មែរក្រៅមិនឲ្យផ្សព្វផ្សាយប្រវត្តិសាស្ត្រពិតនៃការបាត់បង់ទឹកដីនិងសិទ្ធិចែកចាយព័ត៌មានតាមបណ្ដាញសង្គមយុវជនខ្មែរក្រៅមួយចំនួនត្រូវបានអាញាធរវៀតណាមចាប់ផាកពិន័យរាប់រយដុល្លារនិងបានរឹបអូសសៀវភៅស្ដីពីសិទ្ធិជនជាតិដើមជាដើមចំណែកកសិករខ្មែរក្រៅដែលត្រូវបានអាញាធររឹបអូសយកដីស្រែគេដូនតាក៏ត្រូវតុលាការវៀតណាមកាត់ទោសឲ្យជាប់ពន្ធនាគាររាប់ឆ្នាំទាំងអយុត្តិធម៌ផងដែរខ្ញុំយុនសាមៀនវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington ចាំលោកលានាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកាផ្សាយរយៈពេល1ម៉ោងរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះចាយើងខ្ញុំទាំងអស់គ្នាសូមជូនពរលោកលានាងនិងក្រុមគ្រួសារទាំងអស់សូមជួបប្រកបតែនឹងសេចក្តីសុខសេចក្តីចម្រើនជានិរន្តរ៍ចានាងខ្ញុំម៉ៃសុធានីព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីស្រីសូមអរគុណនិងសូមជម្រាបលា